ល្អណាស់មីតាមីតាកូនណានោះលេខ11ចាល្អកូនល្អចាកូនណាទាំងអស់គ្នាដងទៀតលេខ11អូខេឥឡូវយើងមើលទាំងអស់គ្នាលេខ11ដងទៀតលេខ11អូខេតែយើងមានលេខ11ហើយយើងមើលមើលថាលេខ11កូនទៅយ៉ាងម៉េចដែរលេខ11ចាលេខនេះជាប្រាក់ឈ្មោះរបស់យើងយើងត្រូវប្រាក់ប្រាក់ឈ្មោះហ្នឹងដើម្បីសរសេរលេខយើងចំនួនចំនួនលេខអញ្ចឹងយើងមើលរបស់គ្នាតើលេខ11គេសរសេរយ៉ាងម៉េចកូនមកគ្រប់រៀងលេខ1ហើយនៅគ្រូបានលេខ1អត់តាមនឹងគ្រូធ្លាប់អត់គ្រូអានតែកូនរៀនលេខអត់ទៅកូនរៀនលេខ1រួចហើយតែយើងរៀនតាមធម្មនេះអីគឺយើងចូលមកយើងមានលេខ0លេខ1រហូតមកលេខ9អញ្ចឹងលេខដែលមាន2កូនគឺយើងចាប់តាមថាវាមក2លេខដែលមានចំនួន6បើមកទៀតយើងមកថា A ជាលេខ2កូនអញ្ចឹងយើងមកលេខ11ទីបោះទៀតមិនផ្សេងយ៉ាងម៉េចកូនចាយើងយកធ្វើរបស់យើងហើយ